ផឹកទឹកផ្លែឈើ5មុខនេះជួយជំរុញសក់ឲ្យដុះលូតលាស់បានលឿននិងសក់លែងជ្រុះផងដែរនេះបើយោងតាមអ្នកជំនាញអាប់ប្រាទីមហ្គួអែលជាវិជ្ជបណ្ឌិតសើស្បែកបានបញ្ជាក់ឲ្យដឹងថាសក់ត្រូវការសារធាតុចិញ្ចឹមគ្រប់គ្រាន់ដើម្បីជួយធ្វើឲ្យសក់របស់លោកអ្នកលូតលាស់បានល្អនិងការពារសក់ជ្រុះឡើងមកវិញមួយវិញទៀតកត្តាដែលធ្វើឲ្យខ្វះវីតាមីនក៏ជាកត្តាចម្បងធំមួយដែលធ្វើឲ្យសក់របស់លោកអ្នកជ្រុះទាំងមិនដឹងខ្លួនផងដែរជាមួយគ្នានេះផងដែរខ្ញុំសូមលើកយកទឹកផ្លែឈើចំនួន5មុខដែលសម្បូរទៅដោយសារធាតុចិញ្ចឹមសំខាន់ល្អសម្រាប់ជួយឲ្យសក់របស់លោកអ្នកដុះលូតលាស់ដែលមានសុខភាពល្អការពារសក់ជ្រុះជាដើមរួមទាំងមានប្រយោជន៍ជាច្រើនសម្រាប់សុខភាពផ្សេងៗផងដែរមានដូចជាជំនួយដល់ស្បែកក្រចកការពារបំបត្តិស្នាមកាត់បន្ថយការឡើងមុនជាដើមទី1ទឹកផ្លែឈើសម្បូរវីតាមីន A ទឹកផ្លែឈើដែលសម្បូរទៅដោយវីតាមីន A មានដូចជាទឹកការ៉ុតនេះបើយោងតាមអ្នកជំនាញបានឲ្យដឹងថាទឹកការ៉ុតសម្បូរទៅដោយវីតាមីន A និងវីតាមីន E ដែលមានប្រយោជន៍ជាច្រើនសម្រាប់ជំរុញឲ្យសក់របស់លោកអ្នកដុះលូតលាស់បានល្អជួយផ្ដល់សារធាតុចិញ្ចឹមឬកាត់បន្ថយសក់ជ្រុះជាដើមអាស្រ័យហេតុនេះហើយសូមបងប្អូនអាចឧស្សាហ៍ញ៉ាំទឹកការ៉ុតឲ្យបានគ្រប់គ្រាន់មួយសប្តាហ៍អាចញ៉ាំ2ដងទៅ3ដងក៏បានក៏ប៉ុន្តែកុំញ៉ាំច្រើនពេកព្រោះវាអាចបង្កជាគុណវិបត្តិត្រឡប់មកវិញដូចគ្នាទី2ទឹកផ្លែឈើសម្បូរជាតិដែកនេះបើយោងតាមរយៈលោកវិជ្ជបណ្ឌិតអាប្រាទីមហ្គួអែលឯកទេសសើស្បែកបានបញ្ជាក់ថាស្រីឥណ្ឌាជាច្រើនដែលមានបញ្ហាសក់ជ្រុះនិងស្លេកស្លាំងជាខ្លាំងព្រោះកង្វះជាតិដែកនៅក្នុងរបបអាហារជាប្រចាំថ្ងៃរបស់ពួកគេដូច្នេះបើសម្រាប់លោកអ្នកដែលចង់រកភេសជ្ជៈដែលសម្បូរទៅដោយជាតិដែកផឹកអាចជ្រើសរើសយកទឹកមើមយេនព្រោះទឹកនេះសម្បូរទៅដោយសារធាតុដែកនិងសារធាតុចិញ្ចឹមសំខាន់ល្អសម្រាប់សុខភាពរបស់លោកអ្នកផងដែរទី3ទឹកផ្លែឈើសម្បូរទៅដោយវីតាមីន B9 និង B12 ពពួកទឹកផ្លែឈើដែលសម្បូរទៅដោយវីតាមីន B9 និង B12 មានដូចជាទឹកក្រូចនិងទឹកស្ទ្រូប៊េរីជាដើមព្រោះទឹកផ្លែឈើពីរមុខនេះគឺមានប្រយោជន៍ច្រើនសម្រាប់ជួយដល់ការលូតលាស់របស់សក់លោកអ្នកវាជួយការពារការខូចខាតនៃសរសៃសក់ធ្វើឲ្យសក់មានគុណភាពល្អធ្វើឲ្យសក់មានសុខភាពល្អប្រសើរអាស្រ័យហេតុនេះហើយសម្រាប់បងប្អូនដែលចង់ថែរក្សាសក់ថែរក្សាស្បែកជាដើមអាចជ្រើសរើសយកពីរមុខនេះមកញ៉ាំបានព្រោះវាអាចជួយឲ្យថែមទាំងមានរសជាតិឆ្ងាញ់ផងដែរទី4ទឹកផ្លែឈើសម្បូរទៅដោយប្រូតេអ៊ីនទឹកផ្លែឈើដែលសម្បូរទៅដោយប្រូតេអ៊ីនមានដូចជាចេកក្រឡុកនិងយ៉ាអ៊ូជាដើមពីព្រោះពីរមុខនេះគឺសម្បូរទៅដោយប្រូតេអ៊ីនមានប្រយោជន៍ជាច្រើនសម្រាប់ជួយឲ្យសក់របស់លោកអ្នកចាប់ផ្ដើមដុះលូតលាស់បានយ៉ាងល្អប្រសើរនិងជួយការពារការខូចខាតផ្សេងៗនៃសរសៃសក់ផងដែរនិងជាពិសេសទៅទៀតនោះគឺវាល្អសម្រាប់ប្រព័ន្ធរំលាយអាហាររបស់លោកអ្នកផងដែរដូច្នេះលោកអ្នកអាចសាកល្បងបានញ៉ាំវានៅពេលព្រឹកក៏បានព្រោះវាធ្វើឲ្យឆ្អែតបានយូរហើយមិនសូវឡើងគីឡូណាស់ណាទេទី5ទឹកផ្លែឈើសម្បូរសារធាតុប្រឆាំងអុកស៊ីតកម្មទឹកផ្លែឈើសម្បូរសារធាតុប្រឆាំងអុកស៊ីតកម្មមានដូចជាទឹកត្រសក់ព្រោះទឹកត្រសក់គឺសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មមានប្រយោជន៍ច្រើនសម្រាប់ជួយឲ្យសក់របស់លោកអ្នកលូតលាស់បានល្អនិងជួយការពារនៃការខូចខាតរបស់សក់លោកអ្នកបានផងដែរព្រោះវាល្អសម្រាប់សុខភាពស្បែកក្បាលផងដែរលើសពីនេះទៅទៀតវាមានជាតិទឹកច្រើនដែលមានផ្ទុកនៅក្នុងត្រសក់គឺមានប្រយោជន៍ជួយដល់ស្បែកកាត់បន្ថយស្បែកស្ងួតជាដើមជារួមមកភេសជ្ជៈ5មុខខាងលើនេះសុទ្ធសឹងតែមានប្រយោជន៍ច្រើនណាស់សម្រាប់សុខភាពដែលជួយដល់ការលូតលាស់របស់សក់ធ្វើឲ្យសក់របស់លោកអ្នកលូតលាស់បានល្អមានសុខភាពរឹងមាំមិនងាយជ្រុះមិនងាយខូចជាដើម